តោះ hello តោះអត់តាមកស្ដាប់ឯក2អានេះកពុះវាប្រហែលជា2ម៉ែត្រ20ហ្នឹង2ម៉ែត្រ20ហ្នឹងនេះពុះ2ម៉ែត្រ20ណាតោះស្ដាប់អស់គ្នាតោះព្រោះយ៉ាងណាសូមស្ដាប់ដូចតទៅ2ម៉ែត្រ20តោះដល់អស់គ្នាបាយថយហើយតោះសាស្ដាប់2ម៉ែត្រកន្លះម្ដង2ម៉ែត្រកន្លះបង2ម៉ែត្រកន្លះនេះសាក់2ម៉ែត្រកន្លះមួយតោះចុកដៃដៃហើយទៅតែ9ហ្នឹងតែខុស9តិចទៀតដល់5ហ្នឹងមិនថយមិនទៅទៅចូលវិញចូលវិញទីមួយទៅកុំទៀតបានកុំទៀតមិនຕ້ອງទៀត